ចា៎នេះខ្ញុំសូមអនុញ្ញាតគោរពនឹងជម្រាបសួរលោកស្រីនិងកញ្ញាលោកអ្នកកំពុងតែតាមដានសារព័ត៌មានអេឡិចត្រូនិកថ្មីៗ.com ជាទីគោរព។នៅពេលនេះនេះខ្ញុំកំពុងតែស្ថិតនៅខាងមុខហាង Family Kit Care ដែលជាហាងលក់សម្ភារៈកុមារនិងទារកគ្រប់ប្រភេទទាំងអស់ចឹងនឹងថាតើនៅក្នុងនេះគឺមានមុខទំនិញប៉ុន្មានប្រភេទហើយហាងនេះបើកដំណើរការតាំងពីឆ្នាំណាក្នុងមូលហេតុអីដែរយើងទៅជួបជាមួយនឹងអ្នកលក់ទាំងអស់គ្នា ខ្ញុំសួរអ្នកលក់អត់អីអត់សប្រៃណែអត់អីបងថ្ងៃនេះខាងសារព័ត៌មានថ្មីៗគឺចាប់អារម្មណ៍តកតងទៅនឹងហាង Family Kit Care នេះដោយសារតែយើងឃើញពីភាពធំទូលាយហើយចង់ដឹងថាតើនៅក្នុងហាងហ្នឹងមានមុខទំនិញអីខ្លះបង្កើតឡើងពីពេលណាហើយមានមូលហេតុអីដែរអញ្ចឹងណាអញ្ចឹងចង់ដឹងពីសំណួរដំបូងហ្នឹងគឺចង់ឲ្យអ្នកលក់ហីប៉ុបពី ហាងហ្វាមលីគិតខែមានម្បានសាខាហើយមានទីតាំងនៅកន្លែងណាសាខាទី1គឺនៅជិតវត្តសំសល់លើផ្លូវធំ216ហើយសាខាទី2នៅសូឡាលើផ្លូវ31ហើយសាខាទី3នៅសែនសុខភ្នំពេញថ្មីហ្នឹងនៅលើផ្លូវ1916ហើយកន្លែងដែលខ្ញុំកំពុងតែឈរបងមកសម្ភាសហ្នឹងគឺនៅក្នុងហាង សែនសុខ162នៅដល់6គឺហាងនេះគឺហាងទី3ទើបទាំងបើកហើយមានទីធ្លាធំទូលាយងាយស្រួលលោកប៉ាអ្នកម៉ាក់ចូលមកទិញអីវ៉ាន់ចាឥឡូវនិយាយពីរឿងអីវ៉ាន់ចង់ដឹងថាតើនៅក្នុងហាង Family Kit Care នេះគឺទាំងអស់មានចិត្តមួយម៉ឺនមុខហើយអវ៉ាន់ចាបងចាហើយអវ៉ាន់នៅក្នុងនេះមានដូចជាទឹកដោះគោម្សៅទឹកដោះគោទឹកខោទឹកនោមកំប៉ុងដោះគោសាប៊ូបោកកៅអៅសាប៊ូលាបខ្លួនលេលាបខ្លួនហើយមានកៅអៅអាទិសចក្រង នឹងអវ៉ាន់ថយដែលជាតម្រូវការរបស់បេប៊ីទាំងអស់បងចាអញ្ចឹងមានន័យថាបើសិនជាដេសាយើងមានអវ៉ាន់ដល់ទៅប្រហែលជា10000មុខឯណោះអញ្ចឹងបើសិនជាលោកប៉ាអ្នកម៉ាក់ដែលគាត់មានតម្រូវការក្នុងការរកអវ៉ាន់សម្រាប់ទៅរករឺក៏បេប៊ីរបស់គាត់កូនៗរបស់គាត់អញ្ចឹងគាត់អាចចេញមក លោកប៉ាអ្នកម៉ាក់វល់នៅផ្ទះមើលអូនឬមួយក៏ធ្វើការលោកប៉ាអ្នកម៉ាក់គ្រាន់តែខមមកទៅជាទិញតាមទូរស័ព្ទហើយនឹងមួយទៀតតាមឆាតផេកហើយមួយទៀតគឺតាមអេបហើយគឺខាងក្រុមការងារកន្លែងលក់ដូរបស់ខ្ញុំហ្នឹងគឺមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះចាចង់ដឹងពីមូលហេតុនៃការបើកដំណើរការហាង ហេតុដែរម្ចាស់ហាងគាត់បើកហាងហ្វាមលីគីតខែនេះឡើងគឺមុនដំបូងគឺគាត់ពើពួរអូនដំបូងគេមកអស់ហើយគាត់ស្រឡាញ់ទៅលើសម្ភារៈបេប៊ីនឹងហើយក៏គាត់ចង់លក់សម្រាប់ដល់លោកប៉ាអ្នកម៉ាក់ផ្សេងៗទៀតហើយក៏បង្កើតឡើងជា hàng Family Kit Care ដែលមាន3សាខាដូចសពថ្ងៃនេះចាមានកម្រងបរិកបន្ថែមទៀតទេម្ចាស់ហាងមានបានផ្ហើពីកម្រងថាបរិកបន្ថែមទៀតដើម្បីផ្គត់ផ្គង់គ្រប់តម្រូវការលោកប៉ាអ្នកម៉ាក់ដែលគាត់នៅឆ្ងាយៗពីហាងសាខាដែលយើងមានបច្ចុប្បន្ននៅខាងមុខនេះគឺខាងហាង Family Kit Care ខ្ញុំនឹងមានកម្រងបើកសាខាផ្សេងៗទៀតដើម្បីនៅជិត អតិជនបំផុតដើម្បីងាយស្រួលឲ្យគាត់មកជាវទំនិញក្នុងហាងចាអញ្ចឹងមានប្រម៉ូសិនអីអត់ដើម្បីឲ្យអតិជនគាត់អញ្ជើញមកគាត់រីករាយជាមួយនឹងប្រម៉ូសិនគាត់ទទួលបានផលិតផលដែលមានគុណភាពតម្លៃសមរម្យអីចឹងណាចាបងមានខាងហាងខ្ញុំគឺមានប្រម៉ូសិនពិសេសទៅលើផលិតផលជាច្រើនមុខដែលមាននៅក្នុងហាងហើយផលិតផលនេះគឺមានជារៀងរាល់ខែនិងរាល់ឆ្នាំ ប៉ុន្តែស្តុកដែលកម្មវិធីប្រម៉ូសិនហ្នឹងគឺថែមរហូតអស់ពីស្តុកបងអត់មានការកំណត់ទេអញ្ចឹងអតិថិជនដែលអាចមកមុនគឺបានរង្វាន់ជាទីគាប់ចិត្តមុនចាដោយលោកលោកស្រីនិងកញ្ញាដែលគាត់បានជម្រាបមុនហ្នឹងអញ្ចឹងគឺFamily Kit Care គឺកំពុងតែមានប្រម៉ូសិនក៏ដូចជាប្រេនផ្សេងៗហ្នឹងគាត់កំពុងតែបញ្ចុះតម្លៃទៅលើមុខទំនិញរបស់គាត់អញ្ចឹងបើសិនជាគាត់មានតម្រូវការសម្ភារៈទៅរួចឬក៏កុមារសម្រាប់អ្នកម៉ាក់ ប្រើប្រាស់តខ្លួននឹងក៏គាត់អាចអញ្ជើញមក Family Kit Care បានទាំង3សាខាហើយការផ្ដល់ជូនប្រម៉ូសិនហ្នឹងគឺរហូតដល់អស់ពីស្តុកតែម្ដងអញ្ចឹងមានរង្វាន់ថែមទៀតមិនអញ្ចឹងណាចាបងចា
ចាអរគុណច្រើនដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងមូលហេតុក៏ដូចជាមុខតំណែងដែលមាននៅក្នុងហាង Family Kit Care នេះអរគុណជម្រាបលា